ជាបឋមសូមនមស្ការគុណកៅទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់និងសូមស្វាគមន៍មកកាន់ការសិក្សាមេរៀនព្រះអភិធម្មរបស់យើងជាបន្តចឹងយើងបន្តមេរៀនថ្មីនៅក្នុងកម្មបទតទៅទៀតវិនិច្ឆ័យសម្ផបលាបវេទដោយអាការៈ5សម្ផបលាបវេទនឹងគឺជាពាក្យសម្ដីរយរេរអត់ប្រយោជន៍មិនមែនជាពាក្យចារុកមិនមែនជាពាក្យញុះញង់មិនមែនជាពាក្យជេរបញ្ចោរប៉ុន្តែជាពាក្យរយរេរអត់ប្រយោជន៍យើងវិនិច្ឆ័យដោយអាការៈ5ដែរទី1ដោយមូលដោយមូលមានមូល3តែម្ដងគឺលោភៈមូលតោសៈមូលនិងមោហៈមូលអញ្ចឹងបើកម្មបទណាដែលកើតឡើងព្រោះមូលទាំង3យើងអាចគិតបានទេថាតើអកុសលចិត្តប៉ុន្មានដួងដែលជាហេតុនាំឲ្យកើតអកុសលកម្មបទហ្នឹងមាន10ដួងបើកើតព្រោះលោភៈហើយនឹងមោហៈជាមូលគឺកើតឡើងដោយលោភៈមូលចិត្ត8ដួងបើពាក្យរយឥតប្រយោជន៍នោះកើតឡើងព្រោះតោសៈនិងមោហៈជាមូលគឺកើតឡើងដោយតោសមូលចិត្ត2ដួងជាកម្មបទប៉ុន្តែកម្មបទដែលកើតឡើងគឺជាអភិធម្មមិនមែនជាអ្វីដតីទេកុំតន់អើមានអារម្មណ៍ថាចង់ចង់រៀនអភិធម្មមិនក៏មករៀនកម្មបទថាកម្មបទនឹងឯងគឺអភិធម្មពាក្យសម្ដីដែលនិយាយរយរេរឥតប្រយោជន៍ហ្នឹងពាក្យលឺហ្នឹងតិចទៀតយើងរៀនទៅវាអភិធម្មទាំងអស់អត់មានស្អីក្រៅពីធម៌ទេសំឡេងដែលលឺហ្នឹងជាវចីវញ្ញត្តិរូបហ្នឹងនៅក្នុងរូបបរមត្តកើតឡើងព្រោះចិត្តជាបច្ច័យរូបបែបហ្នឹងសំឡេងដែលលន់លឺហ្នឹងហៅថាចិត្តតច្ចរូបនេះចិត្តតច្ចរូបមានន័យថារូបកើតព្រោះចិត្តអត់ចិត្តវាមិនចេញទេអាពាក្យសំដែងនិយាយហ្នឹងរាល់សកម្មភាពទាំងឡាយសុទ្ធតែជាបរមត្តទើបសតិរលឹកដឹងក្នុងសកម្មភាពរបស់យើងក្នុងជីវិតប្រចាំថ្ងៃហ្នឹងសំខាន់ណាស់ដោយកម្មជាវចីកម្មដោយទ្វាសម្រាប់បាន2ទ្វាគឺកាយទ្វានិងវចីទ្វាកាយទ្វាយើងរៀងប្របែកបន្តិចរួចរៀបអបយោជាងកាលធ្វើម្ញិចម្ញក់កផ្លឹកកផ្លែងហៅថា body language ញាក់មុខញាក់មាត់លេងណាវាអត់ប្រយោជន៍អីសោះកងេកងុយលេងអីចឹងទៅជាងកាលយើងប្រើ Facebook យើងសរសេរឆាតលេងអត់ប្រយោជន៍សោះហ្មងលេងសើចពីនេះពីនោះដោយអត់បានជាប្រយោជន៍អីទេហើយបើបច្ចេកទ្វាគឺនិយាយរឿងនេះរឿងនោះអត់ប្រយោជន៍និងសត្វតែជាសម្ផបលាបៈសបោយើងជួបគ្នានិយាយគ្នាលេងសប្តាហ៍ថ្ងៃហ្នឹងវាអត់បាននាំប្រយោជន៍អីដល់គ្នាសោះបើនិយាយពីមាត់យើងនិយាយដាក់គ្នាវិញ
បើសិនជាយើងប្រອບឲ្យកើតជាប្រយោជន៍ឲ្យចាំនិយាយដាក់គ្នាមិនដឹងថាមនុស្សយើងចេះដឹងប៉ុណ្ណាទេព្រោះមាត់លឺហោញាច់រញាច់ហល់ថ្ងៃប៉ិនលឺរញាច់រញាច់ហ្នឹងគឺលឺតែអត់ប្រយោជន៍ហ្នឹងឯងបានមនុស្សវាទទួលប្រយោជន៍បានតិចដោយទោសមានទោសខុសគ្នាយ៉ាងនេះគឺនិយាយច្រើនទោសច្រើននិយាយតិចទោសតិចអត់និយាយអត់ទោសដោយសាររឿងហ្នឹងប៉ិនមិនមែនថាមិនមានទោសសោះវាមានទោសរឿងផ្សេងប៉ិនតែពីអត់ប្រយោជន៍ហ្នឹងនិយាយច្រើនទោសច្រើនវាខាតពេលវេលាខាតទាំងខ្លួនឯងខាតទាំងអ្នកដទៃហើយវាប្រកបដោយអកុសលចិត្តដោយខ្វះសតិស្មារតីហើយបើអ្នកដទៃកាន់យកនៅរឿងអត់ប្រយោជន៍នោះក៏មានទោសច្រើនបើអ្នកដទៃមិនកាន់យកក៏មានទោសតិចហើយមិនបានចឹងរឿងគេកាន់យកនៅមិនកាន់យកយើងឯនេះមានទោសថាបើគេកាន់យកអារឿងអត់ប្រយោជន៍ហ្នឹងទៅគឺគេវាខូចប្រយោជន៍អង្គុយស្ដាប់យើងវាអត់ប្រយោជន៍ហ្នឹងមួយហើយបើយកអារឿងអត់ប្រយោជន៍របស់យើងយកទៅបរិតតទៅទៀតវាកាន់តែខូចប្រយោជន៍ដល់អ្នកដទៃទៀតឃើញទេហើយបើគេមិនយល់ទេអាហ្នឹងវាខាតត្រឹមប៉ុណ្ណឹងវាមិនបានពង្រីករឿងអត្ថប្រយោជន៍ហ្នឹងតទៅទៀតទេអឺហើយយើងឲ្យច្បាស់ថាពាក្យអត្ថប្រយោជន៍ហ្នឹងយ៉ាងណាជាសម្ផបលាបៈហ្នឹងយើងសិក្សាអំពីអង្គបន្តទៀតអង្គមានតែ2ឯងសម្ផបលាបៈហ្នឹងទី1គឺនិរដ្ឋកថាបរិខារតាគឺចិត្តចង់និយាយរឿងអត្ថប្រយោជន៍ហ្នឹងមកបើចិត្តយើងមិនបំដងនិយាយក៏មិនចេញដែរទី2តថារូបបីកថាកថានឹងបាននិយាយនៅរឿងអត្ថប្រយោជន៍មានសភាពដូចនោះអង្គទី2ហ្នឹងទី1ចិត្តចង់និយាយរឿងអត្ថប្រយោជន៍ហ្នឹងទី2បាននិយាយបើគិតថាចង់និយាយប៉ុន្តែអត់បាននិយាយអត់ដាច់ទេឬក៏និយាយរយរាយមែនប៉ុន្តែអត់ចិត្តអត់ចង់ផងក៏អត់ដាច់ដែរឧទាហរណ៍អ្នកខ្លះដេកមើលមេយ៉ាងហ្នឹងនិយាយរឿងនេះរឿងនោះចឹងណាវាអត់មានបំណងនឹងនិយាយទេប៉ុន្តែវាចេញមកដេកមើលអញ្ចឹងទៅប៉ុន្តែបំណងពិតអីនិយាយអត់ទេប៉ុន្តែគាត់និយាយពេលដេកពេលបែបហ្នឹងមិនចាត់ជាសម្ផបលាបៈទេហើយបើគ្រប់អង្គទាំងពីរឈ្មោះថាដាច់កម្មបត្តិនឹងដែរបើមិនគ្រប់ទេមិនឈ្មោះថាដាច់កម្មបត្តិទេប៉ុន្តែអាចជាទុច្ចរិតដូចចិត្តហ្នឹងវាអត់ស្អាតទៅពេលហ្នឹងយើងចង់និយាយអារឿងកំ plock កំ plain អត់ប្រយោជន៍ប៉ុន្តែទុកតន់អត់បាននិយាយចិត្តហ្នឹងក៏វាស្ងប់ទៅវិញទៅប៉ុន្តែមកផ្លេតហ្នឹងវាជាអកុសលបាត់ចង់ឆោគេលេងអីចឹងចង់ធ្វើមិនឲ្យគេសើចលេងអីចឹងហ្នឹងចំណាំមានកំណត់ចំណាំមួយថាបើការនិយាយហ្នឹងមានបំណងឲ្យគេដឹងនៅរឿងអត្ថប្រយោជន៍ហ្នឹងចង់ឲ្យគេស្ដាប់គឺមានចិត្តចង់ឲ្យគេស្ដាប់នៅរឿងអត្ថប្រយោជន៍ហ្នឹងឯងអាហ្នឹងជាសម្ផបលាបៈប៉ុន្តែបើសិនបើមិនមានបំណងឲ្យគេស្ដាប់នៅរឿងអត្ថប្រយោជន៍នឹងទេមិនឈ្មោះថាសម្ផបលាបៈទេឧទាហរណ៍ដូចនៅម្នាក់ឯងនិយាយល្អម្នាក់ឯងអញ្ចឹងណាអ្នកខ្លះនៅម្នាក់ឯងល្អមិនមែនជាអកុសលកម្មបត្តិទេប៉ុន្តែវាជាទ្វារនៃអកុសលចិត្តពេលហ្នឹងចិត្តហ្នឹងមិនចិត្តហ្នឹងវាតោមណោះវាជាតោសមូលចិត្តអីចឹងទៅបានជាល្អហ្នឹងឯងល្អវាមិនសមអញ្ចឹងសោះអីអីចឹងណាយើងស្ដាប់មនុស្សខ្លះល្អតែឯងតែឯងអត់មានចង់ឲ្យណាស្ដាប់ទេនឹងមិនមែនជាសម្ផបលាបៈដែលជាកម្មបត្តិទេក៏ប៉ុន្តែជាពាក្យរយរាយដែលជាទ្វារនៃអកុសលដែរចិត្តពេលហ្នឹងអត់មានសតិឃុំក្រងឯងរវើរវាយទៅខឹងខ្លះទៅជើងកាលល្អរតំជើងកាលក៏នឹកទៅដល់រឿងសប្បាយក៏សើចខឹកម្នាក់ឯងចឹងទៅអូយឯងដល់ហើយកាលណាប៉ុន្តែម្នាក់ឯងមនុស្សខ្លះមានអញ្ចឹងហ្នឹងកើតដោយលោភៈហើយបើថាកើតដោយរៀងមិនសប្បាយចិត្តរឿងអីអញ្ចឹងទៅក៏
ជាទោសៈទៅហើយបើយើងមិនតាមដានសកម្មភាពជាប្រចាំថ្ងៃនឹងទេយើងទៅរកអកុសលឯណាណារកឯណារាល់ថ្ងៃហ្នឹងអញ្ចឹងបានបុរាណពោលថារកធัวឲ្យរកនឹងកាយរកបាយឲ្យរកនឹងឆ្នាំងយើងវាអត់ព្រមតាមដានខ្លួនឯងនេះអញ្ចឹងហើយបានជាចេះតែតាមដានគេហើយដល់តែគេតាមដានទៅតាមដានមកទៅវាកើតជារឿងក្តីក្តាំគ្នាលញ៉េរញ៉ៃពេញតែនឹងអញ្ចឹងទៅហើយបើថាតាមដានខ្លួនឯងឲ្យជាប់ខ្លួនឯងនឹងឆាប់បានរកផ្លូវត្រូវឃើញអញ្ចឹងយើងសិក្សាហើយនៅឡើយតែការសង្កេតពិនិត្យរបស់យើងឯងសង្កេតឲ្យឃើញថាវាជាស្អីពិតប្រាកដហ្នឹងគឺបានទុនអំពីមេរៀនអភិធម្មហ្នឹងគណៈនិយាយហ្នឹងដូចខ្ញុំគណៈថ្មនិយាយហ្នឹងចឹងពាក្យរួយរាយអត់ប្រយោជន៍សូម្បីតែសម្ដែងជារឿងណាជារឿងសម័យពុទ្ធក៏ដែរឧទាហរណ៍ថារឿងខ្លះព្រះអង្គមានស្នេហាកាលដែលនៅជាពោធិសត្វណាប៉ុនអត់ដើម្បីពន្យល់គេថាម៉េចទេថានិយាយសើចលេងហ៎ពុទ្ធក៏ធ្លាប់អញ្ចឹងដែរណាធ្លាប់អញ្ចឹងដូចអ្នកខ្លះកាលដែលនៅព្រះអង្គនៅជាពោធិសត្វធ្លាប់ផឹកស្រាអីចឹងក៏លើករឿងហ្នឹងយកមកអាងថាអើយតបកាន់អីពេកសំបីពោធិសត្វក៏ធ្លាប់ផឹកស្រាដែរប្រដាំទៅលោកគ្រូសាមសជាផងក៏និយាយរឿងស្រាហ្នឹងខ្លាំងពេករឿងរបស់ពោធិសត្វប៉ុន្តែយើងនិយាយអត់ដើម្បីប្រយោជន៍ទេនិយាយគ្រប់គ្រងសេចក្តីអាក្រក់ឃើញទេជាពាក្យអត់ប្រយោជន៍ពាក្យពិតប៉ុន្តែអត់ប្រយោជន៍ទេពាក្យហ្នឹងពិតទេពិតរឿងពពុទ្ធធ្លាប់អញ្ចឹងការវិជាតិមុនហ្នឹងវាអញ្ចឹងមែននិទានជាដករបស់ព្រះអង្គហ្នឹងបានសម្ដែងអញ្ចឹងព្រះអង្គក៏សម្ដែងអញ្ចឹងមែនប៉ុន្តែយើងលើកមកដើម្បីអីយើងលើកមកដើម្បីគ្រប់គ្រងរឿងអាក្រក់ហ្នឹងគឺជាសម្ផបលាបៈប៉ុន្តែប្រពុតនិយាយរឿងហ្នឹងសួរថាតើព្រះអង្គនិយាយសម្ផបលាបៈអត់អត់ទេពីព្រោះកន្លែង conclusion បំណងនោះមើលបំណងមិនចង់ឲ្យគេបានចេះនៅរឿងអត់ប្រយោជន៍ទេបំណងចង់ពន្យល់រឿងផ្សេងឧទាហរណ៍ថាកិលេសហ្នឹងណាដរាបណានៅមិនទាន់រកផ្លូវឃើញទេអរិយមគ្គមិនកើតទេសត្វលោកគង់តែវង្វេងសូមបីតថាគតក៏ដោយឲ្យយើងការសង្វេគតិតើអញ្ចឹងរឿងហ្នឹងរឿងអត់ប្រយោជន៍មែនប៉ុន្តែបើបំណងនិយាយដើម្បីសាងប្រយោជន៍ឲ្យអ្នកស្ដាប់ពាក្យនោះមិនមែនជាសម្ផបលាបៈទេកើតពីកុសលអចិន្ត្រៃយ៍អញ្ចឹងបានថាយើងជួនកាលយើងប្រកែកគ្នាកន្លែងណាជាទង្វើរបស់ខ្លួនឯងធ្វើហើយហើយធ្លាប់មានរឿងនិទានណាមួយក្នុងបត្រៃវិដកឬក៏រឿងនិទានណាមួយយកមកគ្រប់គ្រងអាសេចក្តីអាក្រក់របស់ខ្លួនឯងណាដូចនឹងស្រោចទឹកអីចឹងអូយសំបីអណ្ណនក៏ប្រពុតប្រើយកទឹកនឹងយកទៅរលាស់នៅក្រុងវេសលីដែររឿងអីគេស្រោចទឹកមិនបានគេរលាស់ទឹកមិនបានយើងមើលបំណងផងបំណងពុទ្ធដែលឲ្យព្រះអានន្ទយកទឹកទៅរលាស់នឹងរឿងអីបំណងអីគឺសិក្សាពីបំណងនឹងមើលតើព្រះអានន្ទទៅរលាស់ដាក់ក្បាលពីណាមួយអត់ទេតំណាងទឹកចិត្តមេត្តាតំណាងព្រះបរិទ្ធតំណាងគុណរបស់ព្រះអង្គនោះតើមានទៅរលាស់ដាក់ពីណាអត់ផងនឹងមើលបំណងមើលអញ្ចឹងបានថារឿងនៅតែជារឿងស្រេចលើយើងនិយាយកន្លែងនេះអត់និយាយរឿងកុហកឯងកន្លែងសំផបលាបៈនេះមិនបាច់ចាំនិយាយរឿងកុហកឯងរឿងពិតប៉ុន្តែបំណងនិយាយរឿងអត់ប្រយោជន៍និយាយដើម្បីយកមកការពាររឿងអាក្រក់នឹងឯងជាសំផបលាបៈ
សូមបញ្ចប់ត្រឹមប៉ុណ្ណេះជួបគ្នាពេលក្រោយយើងនឹងចាប់ផ្ដើមអំពីមโนកម្ម3ទៀត Mm-hmm.